ចាសួស្តីអ្នកទាំងអស់គ្នាអូខ្ញុំខានចេញវីដេអូយូរវិញខ្ញុំនៅថាផ្អាកធ្វើវីដេអូហើយតែនឹកឃើញស្ដាយវីដេអូកាលពីមុនណោះក៏យកមកធ្វើវាវិញទៅហើយវីដេអូនេះគឺការដើរលេងហ្នឹងហើយដើរលេងនៅតំបន់ភ្នំអ្នកទាំងអស់គ្នាទៅមីឃូមីហ្នឹងហើយមីឃូមី National Park ហ្នឹងហើយពេលទៅហ្នឹងក៏រៀបចំអីវ៉ាន់ខ្លះដើម្បីយកទៅទុកញ៉ាំនៅនឹងមាននំនែកចឹងទៅហើយអីដាក់ផ្លេចនេះគឺមានប៊ីទុកក្រលេងមួយភ័ព្វព្រោះពេលទៅហ្នឹងគឺខ្ញុំមិនទៅតែគ្រួសារខ្ញុំទេទៅជាមួយនឹងមិត្តភ័ក្តិហ្នឹងហើយទៅមកក្រុមហ្មងហើយនំនែកហ្នឹងមានអីគេមានតែអានំកញ្ចប់ហ្នឹងឯងឆ្នាំមកអូនចឹងទៅខ្លាចថាអូនឈឺចឹងណាគាត់តែពិបាកទិញពិបាកអីចឹងទៅព្រោះយើងទៅតំបន់ភ្នំហើយទៅហ្នឹងគឺចេញទៅពេលល្ងាចដែរអ្នកតាគ្នាទៅយីខ្ទង់ម៉ោង5ចេញទៅហើយនេះពួកយើងចេញទៅហ្នឹងគឺជិះតាក់ស៊ីទៅសិនជិះតាក់ស៊ីទៅហើយបានទៅឡើងជិះរថភ្លើងទៅហ្នឹងគឺទៅដោយជិះរថភ្លើងតែមុននឹងទៅស្ថានីយ៍រថភ្លើងហ្នឹងខ្ញុំនេះឆ្លៀតចូលទៅផ្សារមួយផ្លែតសិនទៀតឆ្លៀតទៅទិញអីវ៉ាន់ខ្លះអញ្ចឹងណាព្រោះដោយសារមានកូនទួយតែមានកូនទួយទៅខ្វះមុខខ្វះក្រោយហើយណាមួយខ្ញុំនេះចង់រកមើលដូចថានំខ្លះទុកឲ្យអូនអញ្ចឹងណាខែលោថានៅក្នុងវាអត់មានអីចឹងទៅស្រួលយើងយកពីនេះទៅព្រោះយើងទៅហ្នឹងទៅតំបន់ភ្នំវាអត់ថាអត់មានអត់សូវមានរបស់លក់ដូចយើងនៅក្រុងអញ្ចឹងណាហើយនេះខ្ញុំចេញទៅនេះដូចយើងខ្ទង់ម៉ោង5ល្ងាចចេញទៅនឹងអូយស្ទះចរាចរណ៍ទៀតទៅនឹងទៅហ្នឹងទៅស្ថានីយ៍រថភ្លើងហ្នឹងឆ្ងាយពីផ្ទះដូចជា1ម៉ោងបានទៅដល់ហ្នឹង1ម៉ោងហ្នឹងហើយនិយាយទៅដល់1ម៉ោងទេដូចជាខ្ទង់40នាទីព្រោះថាស្ទះផ្លូវផងហើយទៅដល់ស្ថានីយ៍រថភ្លើងគេហ្នឹងគេមានពិនិត្យគេថាអីវ៉ាន់ផឹងយើងគឺគេប្រឌិតទាំងអស់ដូចទៅនឹងយើងជាយន្តហោះអញ្ចឹងគេប្រឌិតទាំងអស់សំបីតែគីឡូអីវ៉ាន់ផឹងយើងហ្នឹងក៏គេប្រឌិតទៀតហើយទៅហ្នឹងជិះរថភ្លើងហ្នឹងរយៈពេល2ម៉ោងអ្នកទាំងអស់គ្នាហ្នឹងហើយ2ម៉ោងហើយស្ថានីយ៍រថភ្លើងគេហ្នឹងគេទៅតែដំណើរការដែរទេទៅតែបើកកាលពីឆ្នាំ2024នេះស្ថានីយ៍រថភ្លើងនេះរយៈពេលគេបើកនេះគឺមួយឆ្នាំជាងមកទល់ឥឡូវហ្នឹងមួយឆ្នាំ2025នេះមួយឆ្នាំជាងព្រោះគេបើកហ្នឹងគេបើកកាលពីដើមឆ្នាំពាក់កណ្ដាលឆ្នាំហ្នឹងហើយខ្ញុំទៅនេះទៅ2យប់3ថ្ងៃអ្នកនរគ្នាទៅនឹងដោយសារនៅនេះគេមានប៉ុនកាលហ្នឹងមានប៉ុនពេលមានប៉ុនទៀងអញ្ចឹងទៅបានជប់សម្រាប់ណាមួយមិត្តភក្តិប្តីខ្ញុំហ្នឹងគាត់ធ្វើការជុំគ្នាដល់ធ្វើការជុំគ្នាអញ្ចឹងទៅក៏ណាត់គ្នាបានដើរលេងអញ្ចឹងស្រួលថងថាបានជប់ទាំងអស់គ្នាហើយទៅនេះលើកទី1ផងខ្ញុំដែរដែលថាជីរថភ្លើងនឹងលើកទី1ហ្មងស្ថានីយ៍រថភ្លើងគេនេះមានអីអ្នកនរគ្នាធំដែរតាមានកម្ពស់3ជាន់នេះឡើងមកជាន់លើហ្នឹងដើម្បីមកទិញសម្បត្តិរថភ្លើងហ្នឹងហើយនឹងចាំចេញដំណើរនៅកន្លែងហ្នឹងហ្មងហើយទិញហ្នឹងគេតម្រូវការហ្នឹងដូចជាយើងជនបរទេសអញ្ចឹងគឺគេត្រូវការប៉ាសពតផងយើងឬមួយក៏គេត្រូវការប៉ាសពតហើយនឹងបានរស់នៅនេះគ្រាន់តែទិញសម្បត្តិរថភ្លើងហើយព្រាមគឺបានចេញទៅផ្លែតអត់មានត្រូវការរងចាំអីយូរទេនេះដោយសារតែខ្ញុំនេះទៅរៀងយឺតនិយាយទៅពេលទៅហ្នឹងមិត្តភក្តិគេទៅដល់មុនហើយមានតែខ្ញុំឯប្តីខ្ញុំទេតែទៅដល់ក្រោយគេនិយាយទៅពួកខ្ញុំទៅលើកណាក៏ក្រោយគេដែរដោយសារយើងមានកូនតូចគេវាថាអត់ងាយស្រួលខ្វះមុខខ្វះក្រោយយើងទៅផ្លិចនេះផ្លិចនោះចឹងទៅបកទៅយកចុះយកឡើងត្រឹមតែបានចេញមកមានអីនេះក្នុងរថភ្លើងគេស្អាតតែតានេះកៅអីអីនេះឡើងស្រួលអង្គុយនិយាយទៅថ្មីដែរខាងក្នុងហ្នឹងវាដូចកៅអីយន្តហោះអញ្ចឹងហើយដូចកៅអីយន្តហោះដូចកៅអីឡានក្រុងហ្នឹងហើយនិយាយទៅដូចចន្លោះពីរហ្នឹងឯងនិយាយទៅស្រួលអង្គុយហើយខ្ញុំជិះអាធម្មតាទេអាក្នុងហ្នឹងដូចជាគេមានពពួកគេហៅ business class អាระดับជាងនឹងទៀតអញ្ចឹងណាតម្លៃវាថ្លៃជាងហ្នឹងអញ្ចឹងទៅតែនេះខ្ញុំរើសយកតម្លៃធម្មតាទេជិះនេះគឺម្នាក់ហ្នឹងដូចជា$10ជាងទេហើយមើលតុកគេអីនេះមានអីស្អាតដែរតានេះលើកទី1បានដើរលេងជុំមិត្តភក្តិនេះទៅហ្នឹងនិយាយទៅមិនលើកទី1ជុំមិត្តភក្តិទេលក្ខណៈថាយើងជិះរថភ្លើងលើកទី1ជាមួយគ្នាទៅបើពីមុនធ្លាប់ដើរលេងជាមួយគ្នាធ្លាប់តែយើងជិះឡានតែដល់ពេលឥឡូវនេះទៅតំបន់ហ្នឹងគេមានរថភ្លើងឲ្យយើងជិះហើយណាមួយវាស្រួលដែរជិះទៅអស់តម្លៃថោកហើយយើងអត់ត្រូវការបើកឡានទៅឆ្ងាយទៀតបើយើងជិះឡានវិញយូរដែរអ្នកទាំងអស់គ្នា
រយៈពេលជិះនោះចង់5 6ម៉ោងទៅដល់មរកូរ៉ូហ្នឹងតែនេះដោយសារយើងជិះរថភ្លើងហ្នឹងទៅលឿនទេតែ2ម៉ោងគឺទៅដល់ហ្នឹងហើយនៅក្នុងរថភ្លើងហ្នឹងគេមានរបស់ឲ្យយើងញ៉ាំហ្វ្រីទៀតដូចជាកាហ្វេតែទឹកក្រូចពពួកទឹកពពួកភេសជ្ជៈអីចឹងគេហ្វ្រីឲ្យយើងមាននំមានអ្នកចឹងទៅប៉ុន្តែពពួកកំប៉ុងអញ្ចេះអាហ្នឹងយើងទិញពីក្រៅទេបើយើងចង់ញ៉ាំចឹងពពួកប៊ីពពួកអីចឹងណាតែបើថាពពួកភេសជ្ជៈផ្អែមអាហ្នឹងគេឲ្យយើងញ៉ាំហ្វ្រីនេះខ្ញុំយកតែឲ្យពួកអីអត់ចង់ញ៉ាំអីផ្សេងក្រៅពីតែទេញ៉ាំតែក្តៅទៅវារៀងស្រួលខ្លួនតែដែលខ្ញុំញ៉ាំនេះតែពពួកតែខ្មៅដែលគេផលិតនៅប្រទេសគេនេះហ្មងតែដែលល្បីនៅនេះអញ្ចឹងណាហើយនៅស្រុកនេះគេចូលចិត្តញ៉ាំតែរបៀបដាក់ស្ករដាក់អីចឹងទៅដូចអ្នកនៅមួយខ្ញុំអញ្ចឹងគាត់ឲ្យតែញ៉ាំតែញ៉ាំអីគឺគាត់ដាក់ស្ករហើយនេះគ្រាន់តែអង្គុយញ៉ាំតែជជែកគ្នាលេងមកសន្ទុះអញ្ចឹងទៅនិយាយទៅមិនមកសន្ទុះ2ម៉ោងដែរហ្នឹងណាមកដល់កន្លែងដែលខ្ញុំត្រូវទៅហើយគឺមរកូរ៉ូមកដល់ដូចជាម៉ោង9យប់និយាយពីថាមកហ្នឹងចំពេលចុះតិចទៀតអូតិចចង់រឹងធ្គាមខ្ញុំមកដល់ហ្នឹងគឺម៉ោងវាយប់ដែរហើយណាមួយកន្លែងហ្នឹងវាដូចថានៅលើភ្នំទៀតលើភ្នំចឹងតិចហ្មងតិចបើថាតិចខ្លាំងអត់វាមិនតែខ្លាំងប៉ុន្តែសម្រាប់ខ្ញុំធ្លាប់តែនៅតំបន់នេះថារៀងអត់ក្តៅអត់តិចអញ្ចឹងណាដល់ពេលទៅតំបន់កន្លែងដែលថាតិចរៀងចង់ញាក់ដែរហ្នឹងណាមកលេងនេះមិនបាច់ភ័យរឿងឡានរឿងអីទេគឺគេមានតាក់ស៊ីឲ្យយើងជួលចឹងទៅគ្រាន់តែយើងចុះពីលើរថភ្លើងនឹងភ្លាមគឺគេមានដូចថាខាងតាក់ស៊ីចឹងណាអ្នកនរគ្នាគាត់មានចាំទទួលចឹងទៅនេះចំណាយពេលប្រហែលជាកន្លះម៉ោងដើម្បីមកដល់កន្លែងដែលយើងត្រូវស្នាក់នៅវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នារងចាំទស្សនាវីដេអូវគ្គ2ទាំងអស់គ្នានិយាយទៅវគ្គ1ហ្នឹងគ្រាន់តែជាការធ្វើដំណើរមកដល់ម៉ូរ៉ូកូទេចំណែកឯវគ្គ2ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីសកម្មភាពផ្សេងទៀតចឹងណាវីដេអូនេះមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាបាយជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត